បាទនេះគឺជាកន្លែងឆ្លាក់រូបបាទនៅភូមិរបស់អង្កាញ់សង្កាត់ព្រែកឯងខណ្ឌច្បារអំពៅរាជធានីភ្នំពេញនៅផ្លូវ Tiger Beer ផ្លូវ114បាទនេះសកម្មភាពជាងកំពុងតែឆ្លាក់បងប្អូនចង់ឆ្លាក់ព្រះចង់ជាវព្រះអីមកទីនេះមានកន្លែងឆ្លាក់ស្អាតជាងឆ្លាក់រូបស្អាតស្អាតនេះកំពុងតែឆ្លាក់រូប